បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំធ្វើដំណើរដល់ប្រាសាទបុរៈទ្វារឲ្យបងប្អូនណាបន្ទាប់ពីធ្វើដំណើរចេញពីខេត្តសៀមរាបប្រមាណជា15នាទីឥឡូវបានធ្វើដំណើរមកដល់ប្រាសាទបុរៈទ្វារហើយបាទសម្រាប់ថ្ងៃនេះគឺខ្ញុំទៅមើលប្រជាវនៅប្រាសាទភ្នំក្រមណាបងប្អូនប៉ុន្តែខ្ញុំជាកាត់តាមផ្លូវនឹងគឺខ្ញុំឆ្លៀតចូលលេងប្រាសាទបុរៈទ្វារណាបងប្អូនហើយពេលធ្វើដំណើរមកដល់គឺស្ងាត់ឈឹងណាបងប្អូនអត់មានភ្ញៀវទេគឺមានតែខ្ញុំម្នាក់ឯងហើយខ្ញុំមកដល់នឹងប្រហែលជាម៉ោង 4:05 ហើយណាបងប្អូននេះបាទមកដល់គឺស្ងាត់ឈឹងបើសិនជាបងប្អូនធ្វើដំណើរទៅលេងប្រាសាទភ្នំក្រមបងប្អូនក៏ភ្លេចចូលលេងប្រាសាទវត្តអាទិភាពផងណាបងប្អូនកុំឲ្យប្រាសាទស្ងាត់ឈឹងអញ្ចឹងណាបងប្អូននឹងប្រហែលជាខ្ញុំមកលេងពេលល្ងាចអញ្ចឹងទៅអត់សូវមានភ្ញៀវណាមកពេលព្រឹកប្រហែលជាមានភ្ញៀវច្រើនចូលមកលេងប្រាសាទវត្តអាទិភាពបាទអរគុណច្រើនបងប្អូនសូមទស្សនាប្រាសាទវត្តអាទិភាពទាំងអស់គ្នាណាបងប្អូនខ្ញុំអត់មានអ្វីនិយាយច្រើននោះទេព្រោះឯងខ្ញុំត្រូវធ្វើដំណើរទៅមើលប្រជាវនៅប្រាសាទភ្នំក្រមទៀតណាបងប្អូនដែលមានចម្ងាយពីប្រាសាទវត្តអាទិភាពនឹងប្រមាណជា5គីឡូទៀតណាបងប្អូនបាទអរគុណច្រើនបងប្អូនសូមទស្សនាប្រាសាទវត្តអាទិភាពទាំងអស់គ្នាបាទសម្រាប់ខាងហ្នឹងគឺទិដ្ឋភាពនៅខាងមុខប្រាសាទវត្តអាទិភាពណាបងប្អូនដុំថ្មគឺធំធំតែបងប្អូនណាសម្រាប់ប្រាសាទនឹងគឺនៅស្អាតមែនទែននេះបងប្អូនគឺស្អាតមែនទែនស្អាតមែនទែនបងប្អូនបាទសម្រាប់ប្រាសាទវត្តអាទិភាពនឹងគឺមានរូបរាងស្រៀងនឹងប្រាសាទធម្មនុនប្រាសាទចាស់សាយទេវតានិងប្រាសាទមន្តីសម្រែណាបងប្អូនហើយសម្រាប់ប្រាសាទវត្តអាទិភាពនឹងគឺកសាងអត់រួចរាល់ទេសម្រាប់ក្បាច់ផ្សេងៗគឺអត់មានទេបងប្អូនណាប៉ុន្តែសម្រាប់ប្រាសាទវត្តអាទិភាពនឹងគឺនៅស្អាតមែនទែនមើលដុំថ្មចោះគឺធំធំមែនទែនណាហើយនឹងគឺកូបរៈឬមួយក៏ខ្លោទ្វារនៅចំហៀងខាងលិចណាបងប្អូនហើយសម្រាប់កូបរៈនឹងក៏សាទន់រួចរាល់ដែរប៉ុន្តែដុំថ្មគឺធំធំមែនទែនដូចនៅធំធំដូចនៅតំបន់កោះគីណាបងប្អូនគូបរៈនៅជំហានខាងលិចឬមកខ្លងទ្វារនៅជំហានខាងលិចណាបងប្អូនមកភាសានឹងក៏ធំតែបងប្អូននេះវ៉ាវតែ
ជុំខាងក្នុងសម្រាប់បណ្ណាល័យគឺមានសភាពទ្រុឌទ្រោមបន្តិចហើយបណ្ណាល័យគឺមាន4ណាបងប្អូននេះដែលកសាងពីថ្មភក់ហើយសម្រាប់បណ្ណាល័យនៅខាងក្រោមគឺកសាងពីថ្មបាយក្រៀមហើយនិងថ្មភក់នេះប្រាង្គកដាលណាបងប្អូនសត្វនោះគឺធំមែនតែនគន់តែក្បាច់ហើយនឹងចម្លាក់គឺអត់ទាន់កសាងរួចរាល់ណាបងប្អូនហើយខាងនេះគឺបណ្ណាល័យរមួយកោះត្រៃដែលមានសភាពបាក់បែកទ្រុឌទ្រោមខ្លាំងមែនតែនប្រាសាទនោះគឺប្លែកមានបណ្ណាល័យ4ណាបងប្អូនដែលបែរមុខទៅទិសខាងលិចបើសម្រាប់ប្រាសាទធម្មនុនប្រាសាទចៅសាយទេវតាប្រាសាទបន្ទាយសំរាយអីគឺមានបណ្ណាល័យទី2ទេបងប្អូនប៉ុន្តែសម្រាប់ប្រាសាទវត្តអធិរនឹងគឺមានបណ្ណាល័យ4ហើយផ្លែពីគេទៀតគឺប្រាសាទនឹងគឺបែរមុខទៅទិសខាងលិចណាប្រាសាទនឹងប្រហែលជាកសាងនៅក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2ណាបងប្អូននៅចន្លោះឆ្នាំ1113ដល់ឆ្នាំ1150នៃគ្រិស្តសករាជណាហើយសម្រាប់នៅកង្កាតនឹងគឺព្រះវិហារនោះបងប្អូននៅកង្កាតព្រះវិហារវត្តអធ្វាហើយប្រាសាទនឹងគឺមានកំពែងព័ទ្ធជុំវិញមួយជាន់ណាបងប្អូនដែលកសាងពីថ្មបាយក្រៀមនេះហើយនៅខាងក្នុងប្រាសាទនឹងក៏មានអសរចរិតដូចជា3ផ្ទាំងណាបងប្អូននៅខាងក្នុងខ្ញុំចាំអសរច្បាស់ដែរមិនដឹងថា2ផ្ទាំងឬ1ក៏3ផ្ទាំងទេបងប្អូនចូលទៅគឺឃើញហើយអសរចរិតណាហើយសម្បូរព្រៀបមែនទែនបាទបងសុនជីបងប្អូនមកលេងក្នុងក្រុមបងប្អូនកំ pl ិចចូលលេងប្រាសាទវត្តអធិរផងណាបងប្អូននៅផ្លូវតែមួយទេផ្លូវទៅក្នុងក្រុមណាហើយខ្ញុំមកលេងប្រាសាទវត្តអធិរនោះគឺស្ងាត់រហូតគឺមិនសូវមានភ្ញៀវគាត់មកទស្សនាប្រហែលនោះទេណាយើងមកលេងមកកុំអោយប្រាសាទស្ងាត់នេះខាងនេះគឺព្រះវិហារណាបងប្អូនព្រះវិហារនឹងគឺស្អាតមែនតើ
ហើយនោះគឺច្រកចូលពីចំហៀងខាងកើតណាហើយខាងនេះគឺបណ្ណាល័យនៅចំហៀងខាងកើតបងប្អូននេះដែលមានសភាពបាក់បែកទ្រុឌទ្រោមខ្លាំងមែនទែនហើយខាងនេះគឺច្រកចំហៀងខាងត្បូងណាហើយខាងនេះគឺបណ្ណាល័យនៅចំហៀងខាងលិចព្រះវិហារវត្តអធ្វាណាបងប្អូននេះស្អាតបាទឥឡូវនេះគឺខ្ញុំធ្វើដំណើរត្រឡប់ទៅវិញហើយបងប្អូនដើម្បីធ្វើដំណើរទៅលេងប្រាសាទភ្នំក្រំដើម្បីមើលពជាវចេញពីប្រាសាទណាបងប្អូនហើយមួយទៀតនឹងមើលថ្ងៃលិចនៅខាងលិចប្រាសាទភ្នំក្រំល្បីថាប្រាសាទភ្នំក្រំនឹងគឺមួយរយៈនឹងគឺឃើញមានពជាវចេញច្រើនមែនទែនណាខ្ញុំចង់ទៅថតទិដ្ឋភាពបែបនេះដើម្បីឲ្យបងប្អូនទស្សនាទាំងអស់គ្នា